ទេបែកញើសទេក្តៅទេថេវទេអត់ថេវទេបាទអឺបងប្អូនទាំងអស់គ្នានេះគឺជាការពិតណាស់លត់អស់បាទបងប្អូនសាកសប្បាយមើលថាបងប្អូនដទៃទៀតដែលកំពុងតែនៅជាប់ខ្លួនឯងសងំនៅក្នុងក្រុងសេក្រមពីលើផងផ្សែងពុលផងម្សៅពីផងសំលេងរាប់តោងលឺរហូតផងអត់បានលឺទេយើងក៏មិនហ៊ានចេញបាយក៏មិនហ៊ានស្រេកយើងសាកប្រៀបធៀបយើងខ្លួនយើងនៅទិដ្ឋភាពបែបនោះហើយបងប្អូនគិតថាអង្គុយឲ្យខ្លួនស្ងាត់មានកង្ហារបក់ប្រវិចប្រវិចហើយមានកម្ពស់ខ្យល់អាកាសចូលបែបនេះតើមួយណាល្អជាងបងប្អូនល្អជាងមែនទេបាទអញ្ចឹងយើងនៅតែល្អដដែលតែទន្ទឹមនឹងការល្អមួយនេះសូមឲ្យកម្មវិធីនៅក្នុងថ្ងៃនេះលោកគ្រូស្នើសុំបងប្អូនទាំងអស់គ្នាចង់ឲ្យអ្នកទាំងអស់គ្នាក្លាយជាអ្នកដឹកនាំមានអារម្មណ៍ប្លែកនេះពេលលោកគ្រូនិយាយពាក្យអញ្ចឹងបាទថ្ងៃនេះលោកគ្រូសូមនិយាយឲ្យអ្នកទាំងអស់គ្នាក្លាយទៅជាអ្នកដឹកនាំប្រទេសទៅថ្ងៃអនាគតមិនមែនឥឡូវនេះទេមុននឹងប្រគល់កម្មវិធីនេះជូនទៅដល់ប្រគុណម្ចាស់ដែលជាប្រធានគណៈកម្មាធិអញ្ចឹងព្រះអង្គលោកនឹងមានសង្ឃការពិតសង្ឃអធិដ្ឋាននៅថ្ងៃនេះអញ្ចឹងអនុញ្ញាតឲ្យពូរិទ្ធអាវុធណែនាំខ្លួនពូឈ្មោះរិទ្ធអាវុធបច្ចុប្បន្នពូជាមន្ត្រីរាជការមិនអ្នកធំដុំទេប៉ុន្តែកំពុងតែធ្វើកិច្ចការងារជាមួយនឹងបញ្ញវន្តនៅតាមសាកលវិទ្យាល័យទូទាំងប្រទេសអញ្ចឹងការសន្យារបស់ពូមួយមុននឹងពូនិយាយដល់ទៅមុខទៀតបងប្អូនកុំស្ទាក់ស្ទើរនៅក្នុងការតាក់ទងលោកពូបើគិតថាខ្លួនមិនមានលទ្ធភាពនៅក្នុងការបន្តការសិក្សារៀនសូត្រទេពូខ្ញុំសូមអាហារូបករណ៍ពូមួយខ្ញុំអត់មានលទ្ធភាពទេពូខ្ញុំចង់រៀនជំនាញអគ្គិសនីចង់រៀនសំណង់ចង់រៀនវគ្គខ្លីៗដើម្បីឲ្យខ្ញុំរៀនចប់ហើយមានការងារធ្វើសាលាក្រោមក្រសួងការងារជាង50សាលាក្មួយមួយទៅរៀនណាក៏ដោយគ្រាន់តែប្រាប់ថាខ្ញុំដឹងព័ត៌មានតាមរយៈពូរិនរាវុធបើគេសួររិនរាវុធមួយណាបង្ហាញរូបថតពូចាំថតមួយពូណាអញ្ចឹងយក Facebook ពូហើយពូនិយាយក្នុងថ្ងៃនេះពូសន្យាពូអត់មានទ្រព្យសម្បត្តិលុយកាក់រាប់សែនលានដុល្លារចែកឲ្យអ្នកអស់គ្នាទេប៉ុន្តែពូនឹងបង្ហាញផ្លូវទៅកាន់បងប្អូនអស់គ្នាដើម្បីឲ្យក្លាយទៅជាអ្នកដឹកនាំមួយសិនអញ្ចឹងថ្ងៃនេះបងប្អូនទាំងអស់គ្នាជឿថាបងប្អូនទាំងអស់គ្នាអាចក្លាយជាអ្នកដឹកនាំទេបាទអញ្ចឹងលោកគ្រូសូមនិយាយដើម្បីអ្នកទាំងអស់គ្នាអាចក្លាយទៅជាអ្នកដឹកនាំបានចាំបាច់អ្នកទាំងអស់គ្នាត្រូវដឹកនាំខ្លួនឯងជាមុនសិនបាទយើងក្លាយទៅជាអ្នកដឹកនាំមុននឹងយើងក្លាយទៅជាអ្នកដឹកនាំអ្នកដទៃចាំបាច់អ្នកទាំងអស់គ្នាត្រូវដឹកនាំខ្លួនឯងមុនសិនវាជាកម្មចតាឡើងកម្មទី1កម្មទី2កម្មទី3ពិភពលោកនេះលោកស្រាវជ្រាវហើយអ្នកដឹកនាំមាន5កម្រិតទី1ដឹកនាំខ្លួនឯងទី2ដឹកនាំគ្រួសារទី3ដឹកនាំស្ថាប័នទី4ដឹកនាំប្រទេសជាតិទី5ដឹកនាំពិភពលោកសប្តាហ៍មានប្រទេស3កំពុងដឹកនាំពិភពលោកគឺសហរដ្ឋអាមេរិកសាធារណរដ្ឋប្រជាមានិតចិននិងសហភាពសូវៀតដែលយើងហៅថារុស្ស៊ីមេដឹកនាំមានតែ3ទេដូណាល់ត្រាំស៊ីជីនពីងនិងលោកពូទីនគាត់តែ3នាក់នេះគឺធ្វើឲ្យពិភពលោកប្រែប្រួលចុះឡើងអត់ឈប់ឈរមានចុះថោកវាឡើងថ្លៃប្រេងចុះថោកប្រេងឡើងថ្លៃបាតុភាពសង្គមនេះគឺវាមានការប៉ះពាល់ហើយលោកគ្រូចង់ជម្រាបប្រាប់បងប្អូនថាអ្នកទាំងអស់គ្នាត្រូវផ្ដើមចេញពីអ្នកដឹកនាំខ្លួនឯងជាមុនសិនអញ្ចឹងដើម្បីដឹកនាំខ្លួនឯងបានទី1ត្រូវរៀនសូត្រឲ្យមានចំណេះជំនាញឲ្យពិតប្រាកដដើម្បីឲ្យមានការងារធ្វើមានប្រាក់ចំណូលដើម្បីជួយចិញ្ចឹមខ្លួនឯងបានរស់នឹងគេជួយដល់ក្រុមគ្រួសារជាបងជាប្អូនពេលដែលអ្នកទាំងអស់គ្នាមានលទ្ធភាពខ្ញុំលោកគ្រូឧទាហរណ៍អ្នកទាំងអស់គ្នាដឹកនាំខ្លួនឯងបានហើយរៀនសូត្របានខ្ពស់ខ្ពស់មានជំនាញមានចំណេះបងប្អូនក្លាយជាអ្នកដឹកនាំខ្លួនឯងមួយបានដែរហើយបងប្អូននឹងក្លាយទៅជាអ្នកដឹកនាំគ្រួសារជាកម្មចនាទី2បងទាំងអស់គ្នាជាបំផុតពីការមានគូសកលឯងអញ្ចឹងបងនឹងបានស្គាល់ជាតិជីវិតជាអ្នកដឹកនាំគ្រួសារពេលបងមានគ្រួសារហើយប អូនមានលុយច្រើនអូននឹងបើកក្រុមហ៊ុនមួយឬក៏អូនទៅធ្វើការងារជាអ្នកដឹកនាំស្ថាប័នជាអង្គការជាអីមួយនៅក្នុងស្ថាប័នរបស់មួយជាប្រធានអង្គភាពនោះអូនដល់កម្មចនាទី3គឺជាអ្នកដឹកនាំស្ថាប័នអូនដឹកនាំស្ថាប័នជោគជ័យអូនអាចផ្លាស់ប្ដូរពិភពលោកបានហេតុអីបានជាគ្រូលើកអញ្ចឹងលោក Bill Gates គាត់គ្រាន់តែផលិតកុំព្យូទ័រសោះគាត់ដឹកនាំក៏ប៉ុណ្ណឹងតែគាត់សល់លុយមកលានលោក Elon Musk របស់សហរដ្ឋអាមេរិកឥឡូវនេះគាត់សេដ្ឋីរាប់ពាន់កោដិលានគ្រាន់តែគាត់ដឹកនាំក្រុមហ៊ុនមួយទេគាត់អាចពិភពលោកដែលអាចបកផ្លាយគាត់ដែរយើងមើលមិនឃើញថាបងប្អូននឹងអនាគតទៅជាស្អីបាទប៉ុន្តែលោកគ្រូជឿជាក់ថាអូននឹងឆ្លងកាត់នៅរឿងបីនេះហើយអូនក៏មានឱកាសដើម្បីដឹកនាំប្រទេសជាតិដូចគ្នាដែរនៅពេលដែលអូនខ្លាយទៅជាកម្លាំងដ៏សំខាន់បំផុតឯប្រទេសជាតិត្រូវការបណ្ដាខាងបាទសប្តាហ៍ថ្ងៃពិភពលោកទាំងមូលលោកគ្រូគិតថាកំពុងតែបើកទ្វារទទួលស្វាគមន៍នៅមនុស្សពូកែមនុស្សខ្លាំងលោកគ្រូរំលឹកអតីតកាលបន្តិចខ្មែរយើងកាលសម័យអង្គរខ្មែរយើងមានទឹកដីធំណាស់សៀមវៀតណាមឡាវគឺជាជនជាតិដើមភាគតិចដែលភៀសខ្លួនមកពីចិនទេត្រូវចាំថាទឹកដីរបស់យើងដែលបុកពាក់បរោះដូនតាបានបន្សល់ទុកឲ្យធំណាស់បើនិយាយអំពីផែនទីវិញពួកនឹងអត់ដឹងនៅណាទេយើងត្រូវចាំយើងជាម្ចាស់ទឹកដីដើមយើងអត់ត្រូវកំសត់យើងអត់ត្រូវលំបាកយើងអត់ត្រូវខ្សោយទេតែចាំបាច់លោកគ្រូសូមឲ្យបងប្អូនអរនេះខ្លាំងខ្លាំងនៅក្នុងថ្ងៃនេះលោកគ្រូសូមទី1គឺរឿងវិន័យមនុស្សដែលបាត់បង់វិន័យនឹងបាត់បង់អ្វីគ្រប់យ៉ាងទាំងអស់លោកគ្រូឧទាហរណ៍ជាក់ស្ដែងគាត់ម្នាក់ហ្នឹងជីវិតរបស់គាត់ធ្វើទៅដូចអត់ប្រកែទេគាត់ខ្លាយខ្លួនជាចៅរោគសង្កាត់ក្រោយមកបានខ្លាយទៅជាអភិបាលក្រុងក្រោយមកបានខ្លាយទៅជារដ្ឋមន្ត្រីក្រោយមកទៀតបានខ្លាយទៅជាឧបនាយករដ្ឋមន្ត្រីគេខ្លាចគាត់តែលោកគ្រូអត់បានហៅទេថាជាអ្នកណាតែឥឡូវគាត់ចូលវិវត្តហើយប៉ុន្តែគាត់គឺជាមនុស្សដែលមានវិន័យបំផុតគាត់តែងតែធ្វើមកធ្វើការមុនមកឲ្យចេញទៅវិញទៅក្រោយមកពេលដែលគាត់ប្រជុំម្ដងម្ដងគាត់តែងតែមកមុនកូនចៅជានិច្ចហើយកូនចៅណាក៏ញាក់សាច់ដែរអោតែចុះមកពីក្រោយប្រជុំរៀបអោលើអោលើគាត់គ្រាន់តែសម្លឹងភ្នែកទៅមួយភ្លែតទេម្នាក់អ្នកយល់សាច់ហ្នឹងគាត់ជាមនុស្សមានឥទ្ធិពលដែរបាទហើយលោកគ្រូលោកគ្រូមើលអេយ៉ាងគាត់របស់គាត់លោកគ្រូប្រៀបធៀបទៅនឹងប្រទេសជប៉ុនគឺជាប្រទេសមួយដែលមានវិន័យបំផុតទីសាធារណៈអត់មានសម្រាមពីនាវាការទេហើយប្រជាជនរបស់គេយុវជនរបស់គេគេតាក់ការបញ្ញាចិត្តគេគឺជាគេគឺប្រជាជនដែលនាំឲ្យប្រទេសរុងរឿងនឹងអស់ចាស់បងប្អូនអ៊ីស្រាអែលបាត់បង់ទឹកដីរាប់ពាន់ឆ្នាំប៉ុន្តែឥឡូវអ៊ីស្រាអែលសូម្បីទឹកដីខ្សាច់រៀបចំប្រព័ន្ធកសិកម្មតាមបែបទំនើបឲ្យជាប្រទេសជឿនលឿនទាំងកសិកម្មទាំងសព្វាវុធសពថ្ងៃអ៊ីរ៉ង់អាមេរិកអាមេរិកបានអ៊ីស្រាអែលទេណាបាទបើអត់បានអ៊ីស្រាអែលអត់ខ្លាំងដល់ម្លឹងទេអញ្ចឹងលោកគ្រូចង់ឲ្យអ្នកអស់នេះផ្លាស់ប្ដូរអារម្មណ៍ខួរក្បាលខ្លួនឯងបាទផ្លាស់ប្ដូរខ្លួនឯងថាទឹកដីមួយនេះយើងមានស្ដេចមួយអង្គតែល្បីតែពិភពលោកមិនអាចធ្វើបានប្រទេសយើងគឺជាប្រទេសនៃស្ដេចស្ថាបត្យកម្មជឿទេប្រាសាទអង្គរវត្តក្នុងពិភពលោកនេះគ្មានអ្នកណាអាចធ្វើប្រាសាទអង្គរវត្តដែលមានអាយុកាលរាប់រយឆ្នាំទេយើងត្រូវទទួលស្គាល់ថានេះគឺជាឈាមដូនតារបស់យើងបែរបានសម្រស់ដោយអូនកំពុងតែស្រក់យើងអញ្ចឹងកំពុងស្ដាប់ប្រគួតទោះបីស្ដាប់ចូលបញ្ចូលប៉ុន្តែលោកគ្រូសូមឲ្យស្ដាប់ក្នុងថ្ងៃនេះបងចាំបាច់ត្រូវតែខ្លាំងឡើងវិញអត់អាចខ្សោយគុណជ្រីបានទេបើយើងគុណជ្រីជាតិរបស់យើងនឹងគុណជ្រីកម្លាំងបន្តវេនរបស់ជាតិយើងនឹងគុណជ្រីប្រមាណជាប្រមាណទី7លោកជាស្ដេចមួយដែលចូលចិត្តសមាធិមួយថ្ងៃ2ទៅ3ម៉ោងលោកជាស្ដេចដែលពូកែសឹកសង្គ្រាមគឺជាស្ដេចដែលពូកែខ្លាំងដោយប្រគុណចាស់ចឹងហើយព្រះអង្គមិនត្រឹមតែប៉ុណ្ណោះសម័យកាលនោះប្រាសាទព្រះខ័នគឺជាសកលវិទ្យាល័យហើយសម័យនោះគឺមានអ្នកប្រាជ្ញច្រើនណាស់អារីស្តូតសូក្រាតអ្នកប្រាជ្ញនៅអឺរ៉ុបមួយចំនួនអត់ទាន់ដល់លោកតារបស់យើងទេបាទអញ្ចឹងសម័យអង្គរខ្លះប្រវត្តិជាប្រមាណទី7មានច្បាប់ដឹកនាំរបស់លោកទាំង8បាទ បងប្អូនអាចស្ដាប់បានបងប្អូនអាចក្លាយជាអនាគតដឹកនាំហើយយកអនុវត្តសម្រាប់ជីវិតរបស់យើងឧទាហរណ៍ថាសម្រាប់ហ៊ុនសែនអញ្ជើញឲ្យបងប្អូនមកសូត្រច្បាប់មាសទាំង8របស់ព្រះបាទជាបានទី7បងប្អូនសូត្រត្រូវឲ្យធ្វើរដ្ឋមន្ត្រីសូត្របានល្អបញ្យល់បានល្អឲ្យធ្វើច្បាប់ខេត្តច្បាប់នោះបងប្អូនសាកចាំបើគូនិយាយបងប្អូនអាចចាំបើគូមានកាដូជូនមិនឲ្យទូរស័ព្ទហ្នឹងបានណាអាចសូត្របានច្បាប់ទាំង8ទឹកអង្រែភ្នែកខ្លែងស្ញែងរីកសីសម្ដីអ៊ីសូធ្ងោប្រអិនសម្បិតសួរគួរទន្សាយសបាយសំណងដោយសារលោកជាស្ដេចសឹកអញ្ចឹងរូបមន្តរបស់លោកដែលលោកដឹកនាំប្រទេសលោកប្រើរូបមន្តទាំង8តែលោកបានជួលជ្រាបក្នុងប្រព័ន្ធភូមិបាលរបស់ខ្លួនឯងថាបើថ្ងៃណាមួយលោកមានឱកាសដើម្បីដឹកនាំចំណែកណាក៏ដោយរបស់ប្រទេសជាតិលោកគ្រូនឹងយកច្បាប់របស់គាត់អនុវត្តឲ្យទៅធ្វើឲ្យទឹកព្រៃដ៏កម្សត់មួយនេះនឹងក្លាយជាទឹកព្រៃតែជាទឹកព្រៃគ្រប់គ្រងពិភពលោកជនជាតិអ៊ីស្រាអែលខួរក្បាលរបស់ពួកវាគឺវាថាវាគឺជាជាតិសាសន៍ដែលគ្រប់គ្រងពិភពលោកទាំងមូលតែអ្នកអស់គ្នាត្រូវបើកខួរក្បាលថាយើងគឺជាជាតិសាសន៍តែមានដូនតាកសាងប្រាសាទមានអាយុកាលរាប់ពាន់ឆ្នាំគ្មានពិភពលោកណាមួយអាចធ្វើបានទេប្រទេសយើងសម័យនោះមុខវិជ្ជា4ដែលសំខាន់លោកស្រាវជ្រាវតាមរយៈសិលាចារឹកដែលមានបកប្រែជាភាសាសំស្ក្រឹតសម័យនោះគឺរៀនអំពីតារាសាស្ត្ររៀនអំពីការធ្វើសង្គ្រាមសឹកសង្គ្រាមក្បួនសង្គ្រាមទី2រៀនអំពីគេហៅថាវិទ្យាសាស្ត្រសំណង់ហើយនឹងវិស្វកម្មនិងស្ថាបត្យកម្មអញ្ចឹងនៅខ្មែរយើងខ្លាំងណាខ្មែរយើងខ្លាំងអញ្ចឹងលោកគ្រូគិតថាខ្មែរយើងគួរតែល្បីល្បាញទៅលើរឿងស្ថាបត្យកម្មតែគ្មានប្រទេសណាអាចធ្វើបានហើយទី2អានឹងរឿងខ្លះប្រទេសទៀតលោកគ្រូនិយាយបន្តហើយដោយសារលោកគ្រូមិនមែនជាអ្នកអគ្គពលប្រទេសជាតិតែលោកគ្រូបានមើលឃើញណាលោកគ្រូមើលឃើញថាមនុស្សយើងម្នាក់ម្នាក់ខុសគ្នាតែមួយទេគឺទៅលើខួរក្បាលមនុស្សដូចគ្នាមែនទេខុសតែខួរក្បាលទេអញ្ចឹងលោកគ្រូចង់ឲ្យបងប្អូនខ្លះដូរប្រព័ន្ធនៃការគិតក្នុងថ្ងៃនេះថាយើងគឺជាមនុស្សម្នាក់ដែលអស្ចារ្យហើយត្រូវសួរសំណួរខ្លួនឯង5សំណួររៀងរាល់ថ្ងៃសួរសំណួរខ្លួនឯង5រៀងរាល់ថ្ងៃតើថ្ងៃនេះខ្ញុំមានវិន័យជាងមុនទេតើថ្ងៃនេះខ្ញុំស្មោះត្រង់ជាងមុនទេតើថ្ងៃនេះខ្ញុំក្លាហានជាងមុនទេតើថ្ងៃនេះខ្ញុំមានទំនួលខុសត្រូវជាងមុនទេតើថ្ងៃនេះខ្ញុំមានអីល្អប្លែកខុសពីថ្ងៃជាងមុនទេខ្ញុំបម្រើអ្នកដទៃបានល្អជាងមុនទេលោកគ្រូមានរឿងនិទានមួយក្មេងម្នាក់ក្មេងម្នាក់សុខចិត្តគេកាត់សក់មួយខែកាត់ពីរដងតែក្មេងម្នាក់នោះ3ខែបានគាត់កាត់សក់ម្ដងសុខចិត្តនឹងសំលុយឲ្យកាត់សក់បានទៅទិញសៀវភៅយកមកអានគាត់ឆ្លៀតពេលទៅធ្វើការងារធ្វើជាបុគ្គលិកអនាម័យជូតសម្អាតប្រពន្ធអីអញ្ចឹងថ្ងៃមួយអ្នកគ្រប់គ្រងទូទៅរបស់គាត់ដែលមានរោងចក្រជាច្រើននៅក្នុងដៃលេខារបស់គាត់មានគ្រោះថ្នាក់អញ្ចឹងគាត់ត្រូវការមនុស្សម្នាក់ដែលបកកែដើម្បីជួយការងារជំនួសលេខារបស់គាត់ហើយគ្រប់គ្នាទាំងអស់គ្នាអត់មាននរណាមានសមត្ថភាពធ្វើបានទេជំអត់ទៅអ្នកជូតសម្រាមអ្នកជូតប្រគុណតាមថាម្នាក់អាចមានសមត្ថភាពធ្វើបានដល់ពេលមកដល់ទទួលការងារអក្សរក៏ស្អាត digital ក៏ចេះគំនិតក៏ច្រើនគំនិតក៏ស្លាស់លាយហើយគាត់ឲ្យដឹកនាំការលូនៅក្នុងក្រុមហ៊ុនហ្នឹងមួយឆ្នាំដំបូងមិនជំនួយការរបស់គាត់មក manager រកមួយរកមួយខែបាទមួយខែមួយឆ្នាំរកបានចំណូលតែ1លានដុល្លារប៉ុន្តែគាត់មកតែមួយសប្តាហ៍ទេគាត់ធ្វើឲ្យក្រុមហ៊ុនមានប្រាក់ចំណេញ10លានដុល្លារម្នាក់អ្នកមានអារម្មណ៍ស្រឡាញ់កាន់ថាជុំអ្នកជួបសម្រាប់អត់អ្នកបុកសម្រាប់អ្នកជួបអត់អ្នកបុកប្រពន្ធសុំមិនក៏សម្រាប់ភាពគាត់ខ្លាំងម្ល៉េះគឺឆ្ងល់គ្រប់គ្នាគាត់សំលុយពីការកាត់សក់រិះខាំខំពោពទាបាយខពទាអំបិលពទាអីបាទគាត់តែគាត់មានសមត្ថភាពខ្លាំងអ្នកគ្រប់គ្រងទូទៅគាត់និយាយថាខ្ញុំមិនសុំណាយកមនុស្សដែលមានសមត្ថភាពបែបនេះឲ្យទៅធ្វើជាអ្នកអនាម័យគាត់តែខ្ញុំខុសប៉ុណ្ណាប៉ុន្តែជំនួយការរបស់គាត់នោះបែរជាឆ្លើយទៅវិញថាលោកនាយអឺខ្ញុំមិនខ្លាំងលើស manager ទូទៅរបស់លោកនាយទេគាត់ដាក់ខ្លួនទៀតដើម្បីកុំឲ្យគេមានអារម្មណ៍ថាគាត់ឡើងមកគាត់ផ្ដួលគេគាត់បែងជើងគេបាទអញ្ចឹងនេះនេះជាមោទនភាពមួយដែលលោកគ្រូចង់ប្រាប់ថាគេមកវិញវិន័យលោកគ្រូសូមប្រាប់វិន័យវិន័យធ្វើឲ្យមនុស្សម្នាក់ពីចៅសង្កាត់រងក្លាយទៅជាឧបនាយករដ្ឋមន្ត្រីហើយក្លាយទៅជាមនុស្សម្នាក់ដែលក្បែរអិន ក្បែរប្រអិនអញ្ចឹងចាប់ពីថ្ងៃនេះលោកគ្រូសូមសំណូមពរបងប្អូនត្រូវតែមានវិន័យអាចធ្វើបានទេបើបងអូនមានវិន័យបងអូននឹងបានដើម្បីគ្រប់យ៉ាងទាំងអស់វិន័យគឺជាធាតុផ្សំដ៏សំខាន់បំផុតសម្រាប់ប្រទេសជឿនលឿនអ៊ីស្រាអែលវាបានដាក់វិន័យសម្រាប់ប្រជាពលរដ្ឋថាវាគឺជាជាតិសាសន៍ដែលគ្រប់គ្រងពិភពលោកជប៉ុនបើនិស្សិតណាដែលរៀនចប់គ្មានការងារធ្វើវានឹងធ្វើអត្តឃាតខ្លួនវាមានវិន័យណាស់អញ្ចឹងអ្នកនរគ្នាត្រូវតែមានវិន័យផ្ទាល់ខ្លួនមួយថាបើរៀនមិនមានជំនាញមានចំណេះមានការងារល្អធ្វើដើម្បីជួយខ្លួនឯងទេខ្ញុំមិនសមកើតជាខ្មែរអូនឆាប់ពាក្យសម្ដីលោកគ្រូទុកបាទមានក្មេងម្នាក់បាទមានក្មេងម្នាក់គ្រូចិត្តតែឆ្ងល់គាត់នឹងមករៀនមុនមកចេញទៅវិញក្រោយមកចិត្តតែឆ្ងល់អត់ហៅឲ្យឡើងមកធ្វើលំហាត់នៅលើក្តារទៀតអត់មកធ្វើទេបាទហើយមិត្តភក្តិដទៃទៀតមកនេះសោច្រកដាក់ឲ្យគ្នាច្រើនដងណាស់តែលោកគ្រូគាត់សម្គាល់ថ្ងៃនោះគាត់លោកមើលគាត់ថាអូតាមពិតសិស្សម្នាក់នេះដោយសារតែជីវភាពលំបាកពាក់អាវលហែកពាក់ខោលហែកអត់មានស្លីអូលាកនៅក្នុងទេអញ្ចឹងគាត់ខ្មាស់គេគាត់ត្រូវមកមុនគេអង្គុយរហូតហើយចេញទៅវិញក្រោយគេគ្រូខ្លាចខ្មាស់គេថ្ងៃមួយគ្រូគាត់ធ្វើកាដូគាត់ទិញសម្លៀកបំពាក់ឲ្យយ៉ាងស្អាតឲ្យសិស្សម្នាក់នឹងឲ្យសិស្សម្នាក់នឹងសប្បាយចិត្តណាគាត់មកមុនមកចេញទៅវិញក្រោយមកដែរតែរៀបរាល់ពេលដែលលោកគ្រូហៅសួរនឹងឡើងធ្វើលំហាត់គ្មាននរណាម្នាក់អាចដណ្ដើមគាត់បានហើយគាត់គឺជាសិស្សពូកែជ័យលាភីប្រចាំសាលានៅទូទាំងប្រទេសលោកគ្រូនិយាយចេះចង់ស្រក់ទឹកមាត់អត់ចង់ស្រក់ទឹកភ្នែកនិយាយខុសបាទនិយាយតែកំសត់ពេកបាទបងខ្លះចង់យំមែនទេបាទចង់យំអ្នកទាំងអស់គ្នាបន្តិចទៀតមិនចែកកំណាប់ហើយចែកកំណាប់ឲ្យអ្នកទាំងអស់នេះសូត្របើអ្នកណាមិនស្រក់ទឹកភ្នែកលោកគ្រូស្រក់ខ្លួនឯងពុទ្ធរបស់ម្ដាយហើយទីពីរគឺការឈប់ដុសចេញពីក្នុងដុសភុដែលអ្នកទាំងអស់នេះថាចេញពីតកូលកសិករគ្រួសារក្រីក្រមិនមែនជាកូនមហាសេដ្ឋីកុហកអតីនាម៉ឺនឬក៏អ្នកធំណាស់ទេយើងជាឈូកដែលដុសនៅក្នុងភុហើយคล้ายទៅជារបស់មានតម្លៃការថ្លៃព្រះអញ្ចឹងអឺលោកគ្រូចង់ប្រាប់ថានៅពេលដែលលោកគ្រូបានដឹងថាបងប្អូនទាំងអស់គ្នាគឺជាអនាគតអ្នកដឹកនាំខ្លួនឯងដឹកនាំគ្រួសារដឹកនាំខ្លួនឯងបានខ្លាំងដឹកនាំគ្រួសារបានខ្លាំងដឹកនាំស្ថាប័នខ្លាំងប្រទេសជាតិប្រកបជាខ្លាំងអ្នកដឹកនាំអាចឈឺក្បាលកាច់ទៅមុខនេះដោយសារអ្នកដឹកនាំលោកធ្វើរឿងរបស់លោកទៅយើងធ្វើរឿងរបស់យើងទៅប្រជាជាតិប្រទេសជាតិមួយដែលរីកចម្រើនប្រជាពលរដ្ឋរស់នៅរីករាយរួបរួមរុងរឿងយើងនឹងអស្ចារ្យទាំងអស់គ្នាអ្នកទាំងអស់គ្នាចង់ត្រឡប់វិលចាកលោកគ្រូតែតែនឹកឃើញទ្រឹស្ដីមួយថាមនុស្សយើងម្នាក់ម្នាក់គ្រាន់តែជាអ្នកដំណើរអត់ដឹងមកពីណាទេហើយរស់នៅលើភពផែនដីមួយរយៈហើយក៏វិលត្រឡប់ទៅវិញយើងដូចជាអ្នកដំណើរអត់ដឹងមកពីណាទេរួចយើងនឹងត្រឡប់ទៅវិញប៉ុន្តែអ្នកខ្លះក៏អាចដឹងតែខ្លួនទៅខាងលើខ្លួនទៅខាងក្រោមយើងនិយាយថាបើយើងធ្វើអាក្រក់យើងទៅក្រោមបើយើងធ្វើល្អយើងទៅលើនេះប្រពន្ធអ្នកនរនេះមនុស្សយើងម្នាក់ម្នាក់ហេតុនេះបានជាលោកនិយាយពីថាអស្ចារ្យមនុស្សយើងម្នាក់ម្នាក់អាចក្លាយជាមនុស្សអស្ចារ្យលោកសូមសួរសំណួរថាតើព្រះពុទ្ធជាមនុស្សទេលោកជាមនុស្សអស្ចារ្យមែនទេលោកបានសម្រេចនៅសម្មាសម្ពុទ្ធញាណមានប្រាក់ធម៌ដែលបានបន្សល់ទុក84000ធម្មកម្មហើយមានប្រសង់ដែលជាសាវកដើម្បីទ្រទ្រង់សាសនារបស់លោកបាទព្រះយេស៊ូវគ្រីស្ទអាមេរិកការសាសនានៅឬប្រទេសអឺរ៉ុបមួយចំនួនគាត់ជាមនុស្សហេមនុស្សបាទព្រះមហាម៉ាត់របស់សាសនាអេស្លាមគាត់ជាមនុស្សហេដូច្នេះអ្នកទាំងអស់គ្នាយើងម្នាក់ម្នាក់គឺជាមនុស្សគ្រាន់តែអ្នកទាំងអស់គ្នាបានដាក់ការកំណត់ដាក់ខ្លួនឯងទៅមិនរួចទេមិនទៅដល់នឹងទេការដាក់កំណត់លក្ខខណ្ឌបែបនេះគឺធ្វើឲ្យអ្នកទាំងអស់គ្នាមិនអាចទៅមុខទេអញ្ចឹងទី1លោកគ្រូសូមពិន័យអូទី1លោកគ្រូសូមពិន័យទី2លោកគ្រូសូមឲ្យបងប្អូនស្គាល់អ្នកដឹកនាំទាំង3នាក់ទី1ឪពុកម្ដាយឪពុកម្ដាយគឺជាអ្នកដឹកនាំទី1ដែលបង្កើតឲ្យបងប្អូនទាំងអស់នេះឃើញពន្លឺព្រះអាទិត្យពោពោះ 9ខែ10ថ្ងៃខ្លះក៏មកមុនខ្លះក៏យឺតពេលតិចទៅអ្នកគ្រូនោះបាទគាត់គឺជាឪពុកម្ដាយដើមជាគ្រូដើមគឺជាមេដឹកនាំទី1តែអ្នកទាំងអស់គ្នាត្រូវតែគោរពទោះបីជាលោករៀនសូត្របានខ្ពស់ឬមិនខ្ពស់តែលោកបានផ្ដល់នូវគុណធម៌នៃការបីបាច់ថែរក្សាបងប្អូនទាំងអស់គ្នាឲ្យធំលូតលាស់ដល់ប៉ុណ្ណឹងអ្នកដឹកនាំទី2គឺសាលារៀនលោកគ្រូអ្នកគ្រូដូចលោកគ្រូកំពុងតែឆ្លងនិយាយនេះលោកគ្រូគឺជាមេដឹកនាំមួយបែរជាអ្នកដឹកនាំទី2បើអ្នកទាំងអស់គ្នាស្រឡាញ់សាលារៀនស្រឡាញ់គ្រូអ្នកទាំងអស់គ្នានឹងក្លាយទៅជាគ្រូម្នាក់ដែលមានគតិបណ្ឌិតតែឮគេហៅលោកបណ្ឌិតទេតែឮគេហៅឯកឧត្តមបណ្ឌិតទេតែគេហៅឮឯកឧត្តមអុកញ៉ាបណ្ឌិតទេតែបីនេះលោកគ្រូសូមបញ្ជាក់ពាក្យថាឯកឧត្តមគឺមនុស្សមកបកម្ដងពុកពោះតែបើអ្នកធ្វើរឿងមិនពុកពោះហើយទៀតអានឹងរឿងរបស់គាត់អុកញ៉ាសំដៅលើអ្នកដែលមានលុយទ្រព្យធនបណ្ឌិតសំដៅលើអ្នកដែលរៀនសូត្របានខ្ពស់ខ្ពស់មានចំណេះដឹងទូលំទូលាយស្គាល់គុណធម៌សិលធម៌មានការអប់រំខ្ពស់ដើម្បីតម្រាប់ទិសមនុស្សជំនាន់ក្រោយរបស់គ្នាឲ្យរឹងមាំខ្លាំងសម្រាប់ប្រទេសជាតិតែជាសសរទ្រូងនិងជាគ្រឹះរបស់ប្រទេសជាតិអ្នកទាំងអស់នេះសិតតែមានឱកាសអញ្ចឹងថ្ងៃនេះអ្នកមិញជំទាវរ៉ាច័ន្ទផលីបាទបាទអឺបាទបាទរ៉ាច័ន្ទផលីនិងមីច័ន្ទលីហៅក្រៅច័ន្ទលីបាទទាំងណៃឲ្យអ្នកមិញមួយកាលសម័យមុនអ្នកមិញធ្វើការជិះសិតតែអេលីកុបទ័រជិះសិតទៅយន្តហោះសម័យអូនអូនអត់តការទេនៅក្នុងអេកូឡើយបាទអ្នកមិញមិនត្រឹមតែជាមេត្តាដ៏រឹងមាំដ៏អស្ចារ្យសម្រាប់កូនកូនទេប៉ុន្តែអ្នកមិញលោកគ្រូហៅជាភាសាសម័យបាទលោកជំទាវកុំឲ្យពលានបាទហៅអ្នកមិញជឿស្និទ្ធស្នាលអញ្ចឹងអ្នកមិញមិនត្រឹមតែបណ្ដឹងដែលពីបានចូលរួមនៅក្នុងព្រះពុទ្ធសាសនាបានកសាងបានធ្វើបុណ្យទានច្រើនមែនទែនដើម្បីឲ្យបន្សល់កំណត់ទ្រព្យទ្រព្យមកទុកទៅអនាគតទៅជាទៀតប៉ុន្តែរឿងដែលលោកបានហៅប្រវត្តិមិញអ្នកមិញចិត្តបានជោគជ័យហើយក៏សូមឲ្យតិចទៀតយើងនឹងចូលដល់កម្មវិធីសមាធិរយៈពេល10នាទីដែលដឹកនាំដោយគ្រូអមេចាដែលលោកគ្រូមានក្តារដើម្បីឲ្យបងប្អូនរំហាត់សមាធិតាមបែបសង្កពួរម្ដងដើម្បីឲ្យបងប្អូនមានកម្លាំងរឹងមាំបន្ថ្លៃទៅសង្កពួរសង្កពួរទៅប្រហែលឆ្នាំមុនសោះគេខ្លះអាមេរិកទៅ250ឆ្នាំសោះគេមហាអំណាចយើងមករករយពាន់ឆ្នាំរឿងអីដែលយើងមិនអាចខ្លាំងបានភាពខ្លាំងរបស់បងប្អូនមានទាំងអស់លោកគ្រូមើលឃើញអនាគតសិតតែអ្នកដឹកនាំទាំងអស់ហើយសិតតែជាក្រុមពេជ្ររបស់កម្ពុជាទាំងអស់គ្រាន់តែមិនទាន់ឆ្នៃឲ្យវាមានពលឺទេនេះអត់ជឿលោកគ្រូអ្នកវិញលោកនឹងអឺនៅពេលដែលការងាររបស់អ្នកវិញជោគជ័យទេបាទចិត្តជោគជ័យទេបាទអ្នកអស់មាននឹងឃើញទីនេះមានអាគារកម្ពស់ពីរជាន់មាន10បន្ទប់បាទនឹងស្គាល់សាលារៀនលើអ្នកវិញគឺជាសប្បុរសជនដោយផ្ទាល់ទាំងឯងឲ្យវិញមួយទៀតត្រឹមពីរជាន់ទេណាអត់ទាន់គិតដល់សាលាដែលថាសាងសង់សម្រាប់ប្រកបទុកនៅក្នុងព្រះពុទ្ធសាសនាដែលជាបច្ច័យនៃការប្រគេនរបស់តែវិញដែរបាទប៉ុន្តែទៅពេលខាងមុខទេណាបាទទៅពេលខាងមុខចិត្តជោគជ័យហើយបាទសរុបជាថវិកាដូចជាមិនក្រោម70ម៉ឺនដុល្លារទេណាក្រោម70ម៉ឺនដុល្លារទេអញ្ចឹងបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកតាបានអមនាំសប្បុរសជនហើយអ្វីដែលសំខាន់លោកតាបានផ្ដល់ឱកាសឲ្យលោកគ្រូដើម្បីនិយាយទៅកាន់បងប្អូនលោកគ្រូសូមប្រាប់ថាលោកគ្រូហែលឆ្លងបានតិចតួចណាស់ប៉ុន្តែលោកគ្រូបានដឹងអំពីចិត្តសាស្ត្រសង្គមមួយនេះដើម្បីអ្នកទាំងអស់គ្នាខ្លាំងចាំបាច់រូបមន្តទ្រឹស្ដីដើម្បីធ្វើធំក្នុងសម័យនេះតែសម័យទៅមុខទៀតលោកគ្រូអត់ដឹងទេណាទី1បងប្អូនចាំបាច់ត្រូវមានសុខភាពល្អគេអត់ដែលយកអ្នកធំណាម្នាក់ព្យួរបតោសរោមទៅអង្គុយបដោសញ្ញេមែនទេគេអត់ដែលលើកក្រែស្នែកក្រែពេទ្យដើម្បីឲ្យគាត់ទៅអង្គុយសញ្ញេគេបកចេញអ្នកទាំងអស់នេះពីពេលនេះក៏ទៅត្រូវថែទាំសុខភាពឲ្យបានល្អលោកគ្រូប្រាប់របៀបរូបមន្ត20បូក20បូក20បូក20បើអ្នកណាចាំរូបមន្តលោកគ្រូបានដឹងបានរង្វាន់ពីលោកគ្រូ20នាទីភ្ញាក់ម៉ោង5ភ្ញាក់ឡើង ហាត់ប្រាណញ៉ាំទឹកឲ្យបានច្រើនដើម្បីលាងសម្អាតជាតិពុលកាកសំណល់ចេញពីក្នុងខ្លួន20នាទីដំបូង20នាទីទី2អង្គុយសមាធិ20នាទីទី3អង្គុយអានសៀវភៅបើខ្ញុំមក5ណាយើងមកម៉ោង10ម៉ោង6ហ្នឹងមែនទេរៀបចំបាយទឹកខ្លួនឯងហូបឲ្យហើយ20នាទីបន្តធ្វើដំណើរមកកាន់សាលាក្នុងមួយថ្ងៃបងត្រូវតែចំណាយពេលវេលាអានសៀវភៅពេលព្រឹកឲ្យបាន20នាទីឥឡូវបងអង្គសៀវភៅនៅក្នុងបណ្ណាល័យឡើងពេញដីហុយត្រូវការបងប្អូនទៅជួយមើលសៀវភៅទាំងអស់នោះដូចលោកគ្រូបានប្រាប់បាច់មិញមនុស្សម្នាក់សុខចិត្តមិនកាត់សក់3ខែសន្សំលុយដើម្បីទិញសៀវភៅអានមាននៅក្នុងសហរដ្ឋអាមេរិកលោកគ្រូឃើញក៏សក់តោកយ៉ាកវេទនាលំបាកស៊ីអត់ស៊ីគ្នាអ្នកក្រីក្រប៉ុន្តែខ្លាយទៅជាប្រធានាធិបតីរបស់អស្ចារ្យសហរដ្ឋអាមេរិកគឺលោកអាប់រ៉ាហាំលីនខុនដែលជាអ្នកធ្វើបដិវត្តពិភពលោកឲ្យពិភពលោកមានគេហៅថាភាពអស្ចារ្យទី2លោក Benjamin Franklin នៅក្នុងក្រដាស100ដុល្លាររបស់សហរដ្ឋអាមេរិកគឺមានរូបលោកលោកនឹងអត់សក់ដែររៀនអត់ដែរប៉ុន្តែគាត់គឺជាមនុស្សដែលប្រឹងប្រែងហើយមានវិន័យខ្លាំងបំផុតអញ្ចឹងលោកមើលមកវិញអនុអនុវត្តរូបមន្តនេះគឺជាមួយលោកណាអានសភើបានរៀនសមាធិសមាធិហាត់ប្រាណពេលជុំឡាយមុនគេអានសភើឲ្យបានកន្លះម៉ោងសមាធិឲ្យបាន5នាទីថយបន្តិច អូនធ្វើបែបនេះឲ្យមានវិន័យនិងមានទម្លាប់ទៅរហូតបងប្អូនទាំងអស់គ្នានឹងមានរូបរាងសង្ហាដូចលោកគ្រូចឹងហើយបងប្អូននឹងមានភាពធន់គ្រប់គ្រាន់ដើម្បីប្រយុទ្ធជាមួយសមរភូមិជីវិតលោកគ្រូគេហៅឲ្យធ្វើការងាររហូតលោកគ្រូរៀន9ភាសាកាលមុនរៀន7ឥឡូវថែម3ភាសាទៀតថែម2ភាសាទៀតរៀនរុស្ស៊ីរៀនបារាំងដើម្បីចង់ដឹងថាទឹកដីដ៏ប្រសពរបស់យើងមានព្រំប្រទល់ដល់ណា ក្រែងនោះយើងមានឱកាសដើម្បីទៅជែកជាមួយបារាំងរៀនថៃដើម្បីស្ដាប់ទៅឲ្យជេរឪពុកម្ដាយអញជេរទៀតពីការអញមិនដឹងរៀនវៀតណាមរៀនឡាវរៀនចិនរៀនជប៉ុនលោកគ្រូរៀនភាសាតែរៀនមិនមែនដើម្បីទៅប្រើប្រាស់ផ្លូវការគ្រាន់តែស្ដាប់តែអាចសន្ទនាដូរប្រហែលជាមួយគេបានតែភាសាអង់គ្លេសគ្រូប្រើជាផ្លូវការលោកគ្រូឃើញប្រទេសជឿនលឿនក្នុងពិភពលោកនេះគេមិនអាចបោះបង់ចោលការសិក្សាទេអញ្ចឹងក្នុងនេះលោកគ្រូសូមផ្ដាំកុំឲ្យបងប្អូនណាម្នាក់ បោះបង់ចោលការរៀនសោះបាទហើយលោកគ្រូមានហ្គេមមួយសូមបងប្អូនសរសេរក្រដាសនៅលើក្រដាសនេះឲ្យបានគ្រប់គ្នាហើយយកមកដាក់នៅក្នុងឡាននេះលោកគ្រូបានយកប្រព័ន្ធហ្គេមមួយនេះរបស់សាស្ត្រលោកគ្រូទីទៀតកូនសិស្សរបស់លោកគ្រូបាទនិស្សិតបរិញ្ញាបត្រឆ្នាំទី4រៀនចប់ហើយគាត់ស្ម័គ្រចិត្តមកកាន់កាមេរ៉ាជួយថតឲ្យលោកគ្រូបាទហើយលោកគ្រូចង់ប្រាប់បន្តទៀតបាទចង់ប្រាប់បន្តទៀតបងប្អូននៅទីនេះបងប្អូនមានឱកាស សូមបងប្អូនទាំងអស់គ្នាសូមប្រយ័ត្នប្រយែងគ្រប់គ្នាមានប្រើ smartphone ទាំងអស់គ្នាមែនទេឥឡូវការឆោបោកតាមប្រព័ន្ធអនឡាញកំពុងវាយលុកខ្លាំងណាស់បើគេផ្ញើ link មកមិនស្រួលសូមកុំចុចបើចុចបានលេខគណនីធនាគារឬព័ត៌មានមួយចំនួនគេយកបងប្អូននឹងមានបញ្ហាណាមួយទី2សូមកុំយកអត្តញ្ញាប័ណ្ណរបស់ខ្លួនឯងទៅឲ្យជនណាដែលមិនស្គាល់គេបើកគណនីធនាគារហើយគេសន្យាថាគេអាចជួយឲ្យទី3បងប្អូនកុំជឿទៅនឹងការតែផ្ដល់ការងារជូនឲ្យប្រាក់ខែខ្ពស់ប្រាក់ខែមួយខែ5000ដុល្លារហើយចង់បន្ថយដោយសារបានដែរនោះគឺជាការជួញដូរមនុស្សបងប្អូនទាំងអស់គ្នានឹងជួបប្រទះជាមួយនឹងការឆោបោកតែយើងកំពុងតែប្រយុទ្ធយ៉ាងក្តៅគគុកបាទហើយអ្វីដែលលោកចង់ជម្រាបប្រាប់បងប្អូនទៅពេលនេះមានបងប្អូនណាម្នាក់ប្រសិនបើមានបងប្អូនណាម្នាក់មានបញ្ហាត្រូវបានគេជួញដូរឬក៏អ្នកអស់គ្នាជាភ្នោជាមួយនឹងលុយកាក់សុខចិត្តថតរូបថតបែបណាក៏ដោយឲ្យតែគេឲ្យគេគម្រាមសូមអ្នកអស់គ្នានឹកឃើញគូរឹងរហូតផ្ដល់ព័ត៌មានឲ្យគូរឹងរហូតដើម្បីគូចាត់ចែងឲ្យបានទាន់ពេលវេលាមានក្មេងៗស្រីស្រីនៅក្នុងថ្នាក់អនុវិទ្យាល័យថ្នាក់បឋមលូរងគ្រោះជិត10000នាក់ហើយខ្លាយគឺជាការជួញដូរហើយអ្នកទាំងអស់នោះគឺមិនហ៊ាននិយាយទេខ្មាស់គេដោយសារតែម្នាក់ម្នាក់នាំគ្នាបបួលទៅធ្វើសង្សារចិត្តតែលឺទេអូយឲ្យតែចិនបដារូបរាងស្អាតតិចសិតតែ2 3000ដុល្លារគេយកទៅជួញដូរគេលុកទៅប្រទេសមួយទៅប្រទេសមួយគេប្រព្រឹត្តរឿងតែស្មុគនោះបំផុតមិនមែនជាជាតិសាសន៍មួយ ប្រុសប្រុសជួយការពារគ្នាបងប្អូនស្រីស្រីស្ដាប់លោកគ្រូនៅក្នុងថ្ងៃហ្នឹងកុំឲ្យជ្រុលជ្រុលអសោះណាលោកគ្រូសូមថាទី1សូមបងប្អូនថែទាំសុខភាពឲ្យបានល្អធ្វើមេដឹកនាំទី2អូនចាំបាច់ត្រូវមានលទ្ធភាពពេលយើងមានការងារធ្វើយើងមានលទ្ធភាពណាទី3អូនចាំបាច់ត្រូវមានសមត្ថភាពសមត្ថភាពនេះរៀនរហូតអូនបើប្រទេសកម្ពុជាមានថ្នាក់បណ្ឌិតក្រោយបណ្ឌិតរៀនឲ្យចប់ក្រោយបណ្ឌិតអស់សាលាទៅណារៀនទៅទៀតរៀនរហូតដល់ចាស់សក់ស្ទើសន្យាលោកគ្រូបានរៀនដល់ចាស់សក់ស្ទើបាត់លោកគ្រូធានាជូនណារៀនចប់ត្រឹមទី12សាលាក្រោមក្រសួងការងារទាំងអស់ធានាជូនបងប្អូនថាអូនចង់រៀនសាលាណាក៏បានដែររៀនអត់អស់លុយហើយបានប្រាក់ខែទៀតសាលាអិសនីសាលាសំណង់សាលាមានបច្ចេកទេសមានអីច្រើនណាស់កូនចាស់តែដល់រដ្ឋមន្ត្រីនោះគេផ្ដល់សេចក្តីទុកចិត្តឲ្យខ្ញុំឲ្យថាបើតាមរយៈអូនរឹតប្រវត្តិប្រហែលអ្នកក៏ទទួលដែរសាលាមានទូទាំងប្រទេសមានគ្រប់ខេត្តហើយសាលាមកគេស្តង់ដារណាស់នេះជាមោទនភាពមួយតែលោកគ្រូមិនមានលុយពាល់សែនមិនមែនជាឯកឧត្តមអុកញ៉ាបណ្ឌិតទេតែជាសម័យម្នាក់ដូចបងប្អូនអស់គ្នាប៉ុន្តែលោកគ្រូចូលចុះគ្រប់ចំណោមទាំងអស់អ្នកធំណាក៏បានដែរនេះជាមោទនភាពនៅក្នុងនាមជាកូនអ្នកស្រែម្នាក់លោកគ្រូនៅតែគិតថាលោកគ្រូមានរឿងដែលអស្ចារ្យមានរឿងដែលខ្លាំងជាងអ្វីដែលខ្លួនឯងគិតហើយចំណុចបន្ទាប់ពីមានសមត្ថភាពមានលទ្ធភាពមានសុខភាពមានសុខភាពមានលទ្ធភាពមានសមត្ថភាពបងអូនត្រូវមានមួយទៀតគេហៅថាមានខ្សែអញ្ចឹងលោកគ្រូសូមធ្វើជាខ្សែខ្នងបង្អែកដល់បងប្អូនបាទជាខ្សែជាខ្នងបង្អែកជាទីពឹងពាក់របស់បងប្អូនជាមេដឹកនាំរបស់បងប្អូនអរគ្នាមានតែលោកគ្រូជួសាលាលោកគ្រូប្រាប់ណាសាលានិងគ្រូបង្រៀនគឺជាមេដឹកនាំទី2គុណម្ចាស់ដូចគ្នាព្រះអង្គផ្ដល់គុណបាទហើយអ្នកដឹកនាំទី3គឺអ្នកដឹកនាំប្រទេសរបស់យើងបងប្អូនសាកសម័យមើលលោកគ្រូមិនមែនឲ្យបងប្អូនអរគ្នាស្រឡាញ់លោករហូតដល់ភ្លេចបាយភ្លេចទឹកទេប៉ុន្តែអ្វីដែលរឿងខុសរបស់លោកយើងកុំស្រឡាញ់ស្រឡាញ់តែរឿងល្អបានហើយរឿងល្អរបស់លោកគឺខំការពារទឹកដីមួយនេះហើយទទួលយកនៅការប្រមាថសពគ្រប់បែបយ៉ាងនៃរបស់លោកមានតែមួយជំហានទៀតពេលខ្លះព្រឹទ្ធសភាផងពេលខ្លះចូលដល់ប្រៃផងយើងអត់ដឹងលោកបាទលោកខំណាស់ទោះបីជាមានសម្ពាធបែបណាក៏ដោយលោកចង់ឲ្យប្រទេសនេះមានសន្តិភាពលោកគ្រូនិយាយពីប្រមាណកណាបងប្អូនពេលដែលឃើញគេដាក់ទូកុងតឺន័រធ្វើលបងនៅក្នុងទឹកដីរបស់ខ្មែរលោកឈឺចាប់ប៉ុន្តែលោកគ្រូបានគិតបែបវិទ្យាសាស្ត្រមួយថាមានតែច្បាប់អន្តរជាតិដែលចារទុកក្នុងប្រវត្តិសាស្ត្រតែពិភពលោកទទួលស្គាល់នេះគឺជារបបដ៏រឹងមាំហើយជាបតោបងគ្នាណាបាទបតោបងគ្នាអញ្ចឹងលោកសម្រាប់គ្រូសុំនិយាយចឹងមានតែព្រំដែនតែទទួលស្គាល់ដោយអន្តរជាតិតែមួយគត់ប៉ុណ្ណោះដែលជាការចារទុកក្នុងប្រវត្តិសាស្ត្រឲ្យគ្មាននរណាអាចយកបានដូច្នេះអ្នកឯងធ្វើលបងដាក់ទូកុងតឺន័រប្រហែលក៏ដោយឥឡូវសភាបារាំង90ប្រទេសគេបានគ្រប់គ្រងថាថៃបានឈ្លានពានកម្ពុជាយ៉ាងពិតប្រាកដដូច្នេះទូកុងតឺន័រលបងអ្នកឯងធ្វើប្រហែលណាក៏ដោយសូមអញ្ជើញរើសូមអញ្ជើញរូបហើយសូមអញ្ជើញកាយទៅវិញផ្ទះដៃអបអរសាទរឲ្យទៅយើងកុំសត់យើងអត់មានសភាវុធអត់មានទុនទេមនុស្សទៅច្បាស់ទេប៉ុន្តែយើងមិនជ្រើសរើសយកផ្លូវសង្គ្រាមយើងជ្រើសរើសយកភាពចាស់គុំនៅក្នុងនាមជាម្ចាស់ប្រទេសមួយបាទអញ្ចឹងលោកគ្រូមកដល់ពេលនេះលោកគ្រូសូមឲ្យអ្នកនរគ្នាចាប់តាមស្រឡាញ់រឿងបីហ្នឹងស្រឡាញ់ឪពុកម្ដាយតែជាមេដឹកនាំទី1ឲ្យបងប្អូនមានសិលធម៌មានគុណធម៌មានចរិយាធម៌ឲ្យផ្ដល់ជីវិតឲ្យបងប្អូនមើលថែបងប្អូនរៀនសូត្រចប់ហើយមិនទាន់គ្រប់ទេឆ្លៀតទៅធ្វើចៅទៀតហើយមើលរហូតដល់ចាក់សក់ស្កូវនេះគឺជាគុណធម៌តែកំពូលគេហៅថាគ្មានបារមីវត្ថុស័ក្តិសិទ្ធិណាគ្រូចារិកាតែងតែណែនាំថាគ្មាននរណាខ្លាំងជាងគុណធម៌របស់ឪពុកម្ដាយគ្មានបារមីណាខ្លាំងជាងឪពុកម្ដាយទេបើបងប្អូនណាដែលធ្វើខុសឆ្គងចំពោះឪពុកម្ដាយសូមកែប្រែឡើងវិញទី2លោកគ្រូអ្នកគ្រូដែលផ្ដល់គតិបណ្ឌិតឲ្យយើងបើធ្វើខុសឆ្គងសូមអូនកែឡើងវិញលោកគ្រូឧទាហរណ៍មួយឯងសុកសុកអ្នកអរនេះស្រាប់តែស្អប់ឪពុកម្ដាយក្នុងនាមឪពុកម្ដាយក៏ស្អប់កូនវិញនេះមែនទេរៀនសុកសុកគ្រូនឹងមិនចង់ធ្វើមកគ្រូមិនស្អប់កូនវិញទេបាទប៉ុន្តែរឿងក្តីស្រឡាញ់និងការស្អប់នេះបើកាលណាអូនយកទុកនឹងភាពស្អប់នៅក្នុងខ្លួន ថ្ងៃណាមួយនឹងចេះធៀបត្រឡប់អោបកាន់អូនវិញអូនក៏មកតាមអូននៅសុកសុកអូនស្អប់នាយករដ្ឋមន្ត្រីឬតែគេរិះគន់គេថាគេថាចុះនាយករដ្ឋមន្ត្រីលោកអត់ដឹងទេប៉ុន្តែថ្ងៃណាមួយអូននឹងមានអារម្មណ៍ថាពិភពលោកនេះចេះតែជំនឿទៅជំនឿទៅទៅកន្លែងណាក៏ពុំពេញទៅដោយសេចក្តីស្អប់អញ្ចឹងត្រូវសមាធិជាមួយអ្នកគ្រូបាទដើម្បីជំរះអាភាពស្អប់នឹងអញ្ចឹងលោកគ្រូសូមផ្ដាំអូនប្រពន្ធណាតែលោកគ្រូមាន homework មុនប្រគល់វេទិកានេះជូនទៅដល់អ្នកវិញ្ញាណច័ន្ទកូលីដើម្បីឲ្យលោកផ្ដាំផ្ញើបន្តិចបងប្អូនស្អាតចាស់ទុំហើយនិងសប្បុរសជនក្រោយមកគឺសូមប្រគល់ទូនាទីនេះជូនទៅអ្នកគ្រូ CG ដើម្បីលោកដឹកនាំកម្មវិធីសមាធិហើយកម្មវិធីចុងក្រោយជូនប្រគូចារិកាដើម្បីលោកបិទមានមតិសម្ដែងសម្ដាលផ្ដាំផ្ញើលោកបិទតែម្ដងអញ្ចឹងគុណប្រគល់កដាស់ឲ្យលោកគ្រូឲ្យបងប្អូនអឺលោកគ្រូចង់ឲ្យគាត់សូមគុណរបស់ម្ដាយឲ្យលោកគ្រូមួយអញ្ចឹងកដាស់នេះសូមប្រធានថ្នាក់អញ្ជើញមកយកនៅក្នុងឡាននេះ។